រៃម៉ុនជាតីមេត្រីថាអីចេះខុសផ្ទុះការរិះគន់បែកផ្សែងក្រោយក្រម IG យកសាសនាធ្វើបែបនេះកាន់តែធ្ងន់កោមហាជនស្នើសុំឲ្យក្រសួងធម្មការជួយដោះស្រាយផងកាលពីពេលថ្មីថ្មីនេះ IG និងអាមីដែលជាអ្នកលក់ផលិតផលបៃឈុំក្នុងប្រព័ន្ធអនឡាញប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់ ដោយពួកគាត់ទាំងពីរអ្នករួមទាំងក្រុមការងារបានថតជាវីដេអូរឿងកំ pl ែងហះអះអភាសបន្តិចហើយក៏ធ្វើឲ្យប៉ះពាល់ដល់សាសនារបស់ព្រះពុទ្ធផងដែរដោយមានព្រះសង្ឃក្រុងស្បងជីវូហើយធ្វើកាយវិការមិនសមរម្យប្រ rawd ពိတ်ពេញមិនសមជាព្រះសង្ឃដោយរឿងនោះមានចំណងជើងថាតុំទៀវ2021 ដោយ IG ដល់តួធ្វើជាเตียวអាម័យដល់តួធ្វើជានៀងណូហើយក្នុងនោះเตียวនិងណូកាយវិការហៈអាភាមិនសមរម្យតួព្រះសង្ឃក៏មិនសមដែរឃើញបែបនេះមហាជនរិះគុណយ៉ាងចាស់ដៃតែម្ដងហើយស្នើឲ្យក្រសួងចាត់ការផងបើឲ្យធ្វើតាមតែចិត្តបែបនេះខូចព្រះពុទ្ធសាសនាអស់ហើយ ហើយយើងជាបុគ្គល៣មានមនុស្សម្នាលស្គាល់ច្រើនគូតៃធ្វើជារឿងល្អល្អដើម្បីឲ្យក្មេងចំនួនក្រោយយកកម្រូរតាមផងចាវីដេអូនេះក៏ពងតៃផ្ទុះជាខ្លាំងនៅលើបណ្ដៃសង្គមផ្ទុះនោះគឺផ្ទុះការរីកគុណតែម្ដងដោយសារតែទុំតាវ2021ហាក់ដោយជាមនសំរម្យចំពូកាយវិការទាំងព្រះសងនិងទូឯកស្រី មហាជនបានស្នើដល់ក្រសួងធម្មការនិងសាសនាជួយចាត់វិធានការផងបើអោយបន្តធ្វើបែបនេះធ្វើឲ្យខូចប្រពុទ្ធសាសនាគេលេងអោយតម្លៃហើយចាឲ្យតាកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះប្រសិនបើបងប្អូនចង់ទស្សនាវីដេអូរបស់រឿងទុំតាវ2021បងប្អូនអាចមើលនៅក្នុង YouTube ក៏បាន Facebook ក៏បានដោយបងប្អូន ស្វែងរកដាក់ចំណងជើងថារឿងតុំទៀវ2021នោះនឹងបានឃើញហើយសូមអគុណសូមគោរពលា